ំបែងមានគេប្រជែងជីវ៉ាឃើញអូនរូបល្អដូចទេពធីតាគេចង់ប្រាថ្នាអូនជាគូក្រតែចិត្តមកមិនអាចទ្រាំបានឃើញគេទំត្រៀនគេចង់ឈ្លានពៀនលូនល្អបងគេមិនលូនស្ទើរកាន់បេះដងយប់ថ្ងៃសៅរ៍មកនឹងនួនបាប្រត់ទីស្រីអូអាឡៃស្ទៀមផាងស្ទឹងត្រែងបងងាបងមិនព្រមឡើយឲ្យអូនទៅគេទោះមួយជំហានបងត្រូវស្លាប់ក៏ព្រមដែរអាចឲ្យអូនទៅគេព្រោះតែក្តីស្នេហ៍ពេញព្រៀបបេះដូងអូស៊ីមប៉ាងស្ទឹងត្រែងបងហើយរៀមបានធូរស្បើយពេលស្ដាប់ចំឡើយបេះដូងអូនថាមិនអាចទៅអ្នកចោលបងទុនលេសេកុងអ្នកជាសាក់សីស្នេហ៍យើងក្តីស្នេហ៍ពេញព្រៀបបេះដូងអូស៊ីមប៉ាងស្ទឹងត្រែងបងហើយរៀមបានធូរស្បើយពេលស្ដាប់ចំឡើយបេះដូងអូនថាមិនអាចទៅណាចោលបងទុនលេសេកុងអ្នកជាសាក់សីស្នេហ៍យើង